ខ្ញុំព្រះករណានាងខ្ញុំសុចិន្តាមូនីសូមក្រាបថ្វាយបង្គំព្រះធរណិធរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់និងសូមជម្រាបសួរលោកតាលោកយាយលោកលោកស្រីនាងកញ្ញានិងបងប្អូនជ្រូមជាតិដោយសេចក្តីគោរពថ្ងៃនេះគឺជាថ្ងៃសៅរ៍1100ខែអាសត់ឆ្នាំមេសប្តាហ៍សពុទ្ធសករាជ2559ត្រូវនឹងថ្ងៃទី7ខែវិច្ឆិកាគ្រិស្តសករាជ2015នៅក្នុងថ្ងៃនេះទូរទស្សន៍ Temple News បានមកដល់អាស្រមសមាធិសន្តិភាពវត្តគិរីវង្សាបុប្ផារាមដែលស្ថិតនៅឯទីក្រុង Leverett រដ្ឋ Massachusetts សហរដ្ឋអាមេរិកដែលនៅឆ្ងាយដាច់ស្រយាលពីទីប្រជុំជនរបស់ប្រជាជនខ្មែរយើងដើម្បីថតយកនៅពិធីបុណ្យកឋិនទានសាមគ្គីដែលមានទិដ្ឋភាពដ៏ស្រស់បំព្រងហើយរស់រវើកយើងមកចាក់ផ្សាយប្រគេននិងចែកជូនព្រះធរានុធរៈលោកតាលោកយាយលោកលោកស្រីនាងកញ្ញានិងបងប្អូនជ្រូមជាតិទស្សនាពិធីបុណ្យកឋិនទានសាមគ្គីនៅក្នុងថ្ងៃនេះពិតជាមានភាពអធិកធមខ្លាំងណាស់រសារតែមានពុទ្ធបរិស័ទមកពីទីក្រុងនិងរដ្ឋផ្សេងផ្សេងមកចូលរួមជាបន្តទៅនេះសូមព្រះដាជគុណម្ចាស់លោកតាលោកយាយលោកលោកស្រីនាងកញ្ញានិងបងប្អូនជ្រូមជាតិនិមន្តនឹងអញ្ជើញទស្សនានៅទិដ្ឋភាពខ្លះៗដែលមានដូចតទៅThank you.
ប្រវត្តិនៃពិធីបុណ្យកឋិនទានតើអ្វីទៅដែលហៅថាកឋិនកឋិននេះកើតឡើងដោយសារព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់នៃយើងគ្រប់ព្រះអង្គទ្រង់បញ្ញត្តិឡើងក្នុងមជ្ឈិមពោធិកាព្រោះហេតុភិក្ខុ30រូបនៅទីក្រុងបាថាចម្រើនសមថវិបស្សនាលុះចិត្តដល់ពេលរដូវវស្សាភិក្ខុទាំង30រូបនោះមានបំណងទៅថ្វាយបង្គំព្រះពុទ្ធព្រះអង្គគង់នៅវត្តចេតពនលុះនិមន្តដើរទៅមិនទាន់ដល់វត្តចេតពនទើបនឹងដល់ទីក្រុងសាកេតក៏ដល់ថ្ងៃចូលវស្សាទើបភិក្ខុទាំងនោះកំណត់ចូលវស្សានៅទីនោះនៅចម្ងាយផ្លូវតែ6យោជន៍ទៀតដល់វត្តចេតពនលុះពេលចេញវស្សាភិក្ខុទាំងនោះក៏នាំគ្នាចេញដំណើរពីទីក្រុងសាកេតឆ្ពោះទៅកាន់វត្តចេតពនដើម្បីថ្វាយបង្គំព្រះសាស្តាពេលដែលនិមន្តចេញដំណើរទៅក្នុងពេលចេញវស្សានោះនៅមានទឹកភ្លៀងរលឹមពពេចពប៉ាដីបែកភក់ភិក្ខុទាំងនោះនិមន្តរអិលឌូប្រឡាក់ភក់ស្បងចៃពលសង្ឃដីសំពីងសំពូលុះនិមន្តដល់វត្តចេតពនក៏ចូលទៅថ្វាយបង្គំព្រះដ៏មានព្រះភិក្ខុហើយអង្គុយក្នុងទីដ៏សមគួរហើយគង់នៅដោយស្ងាត់ស្ងៀមទើបព្រះសាស្តាចារ្យទ្រង់ត្រាស់សួរថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយរស់នៅដែលមានសាមគ្គីធម៌រវាងគ្នាបានល្អដែរឬយ៉ាងណាហើយអាហារបណ្ឌបានអាចញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានដោយស្រួលដែរឬទេភិក្ខុទាំងឡាយឆ្លើយថ្វាយព្រះអង្គថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គទាំងអស់គ្នានេះមានធម៌សាមគ្គីចំពោះគ្នាទៅវិញទៅមកបានល្អឥតមានភិក្ខុអង្គណាមួយអរិយចិត្តចំពោះគ្នានឹងគ្នាទេព្រោះខ្ញុំព្រះអង្គទាំងអស់គ្នានេះឧបសម្បទាដើម្បីលះបង់ចោលនៅអកុសលធម៌មានលោភៈទោសៈមោហៈនិងសង្យោជនៈធម៌ដែលជាធម៌ចងក្រៀកសត្វទុកមិនឲ្យសត្វបានលះនៅអរិយមគ្គអរិយផលបានលោភៈចិត្តជាប់ជំពាក់ក្នុងបច្ច័យ4មិនសន្តោសទៅតាមអរិយវង្សទោសៈចិត្តខឹងប្រទូចំពោះសត្វនិងសង្ខារគឺមិនបានពិចារណារកខុសត្រូវឡើយខឹងប្រទូសរាយឥតឈប់ឈរចំពោះរបស់មានវិញ្ញាណនិងរបស់ឥតវិញ្ញាណមោហៈវងវែងវងវាន់ភ័ន្តច្រឡំមិនយល់ការពិតខុសធ្វើជាត្រូវត្រូវធ្វើជាខុសអាក្រក់ធ្វើជាល្អល្អធ្វើជាអាក្រក់សុចរិតយល់ជាទុច្ចរិតខ្មៅទៅជាសសទៅជាខ្មៅខ្ញុំព្រះអង្គមិនបានវិវាទទាស់ទែងគ្នាទេប៉ុន្តែខ្ញុំព្រះអង្គមកតាមផ្លូវមានការលំបាកយ៉ាងច្រើនព្រោះដីភក់រអិលពពេចពប៉ាស់ដួលក្នុងភក់ស្រកេស្រកាទើបព្រះអង្គសំដែងធម្មកថាពន្យល់ដល់ភិក្ខុទាំងឡាយអំពីសង្សារវដ្តស្លាប់កើតកើតស្លាប់អន្ទូលពីមនុស្សទៅតិរិឆានមាននរោប្រែអសុរកាយជាដើមលោកព្រះអង្គសំដែងធម្មកថាចប់ភិក្ខុទាំង30អង្គបានសម្រេចអរហន្តគ្រប់អង្គទាំងអស់ពេលភិក្ខុទាំងនោះថ្វាយបង្គំលាព្រះអង្គចេញផុតពីព្រះអង្គ
ក៏និមន្តដោយឈានគ្រប់អង្គហោះហើរដើរតាមអាកាសពេលនោះព្រះពុទ្ធទតមើលពីក្រោយឃើញសង្ឃាដីឃើញបាទរយីងរយោសំពីងសំពងទើបព្រះអង្គទ្រង់មានព្រះវិតកថាអោណូប្រសិនបើតថាគតបានអនុញ្ញាតដល់ភិក្ខុទាំងឡាយឲ្យមានជោវសាប្រកបជាភិក្ខុទាំងឡាយមិនពិបាកយកសង្ឃាដីសំពីងសំពងតាមខ្លួនទេព្រះពុទ្ធគ្រប់ព្រះអង្គពីអតីតកាលក៏ទ្រង់បញ្ញត្តិឲ្យមានកឋិនទានដល់ភិក្ខុសង្ឃដែរលុះព្រះអង្គទ្រង់ព្រះចិន្តាដូច្នេះហើយទើបប្រជុំភិក្ខុទាំងអស់ក្នុងពុទ្ធសាសនមណ្ឌលរបស់ព្រះអង្គទ្រង់មានព្រះពុទ្ធដីកាថាអនុជានាមិភិក្ខវេវេសំវុទ្ធានាងភិក្ខុនាងកថេនាងអដ្ឋរិតំអដ្ឋតកថេនានាងវោភិក្ខបញ្ចកកបិសន្តិមនីលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុទាំងឡាយដែលនៅចាំប្រសាររួចហើយទទួលក្រាលកថានមនីលភិក្ខុទាំងឡាយអានិសង្ស5ប្រការនឹងសម្រេចដល់ភិក្ខុទាំងឡាយដែលបានក្រាលកថានរួចហើយសេចក្តីបរិយាយខាងលើនេះជាបុព្វហេតុនៃកថានកថានៈកថានស័ព្ទនេះបានសេចក្តីថាការប្រជុំរួបរួមឬការប្រមូលផ្ដុំនៅរូបធម៌និងនាមធម៌ឈ្មោះថាកថានដែលហៅថារូបធម៌គឺរបស់ដែលមានរូបមើលឃើញដោយមំសៈចក្ខុធម្មតាបានដូចជាបរិខាវត្ថុមានស្បង់ចៃពោសង្ឃាដីមុងកន្ទេលខ្នើយឡាទាំងអស់នេះហៅថារូបធម៌ឯនាមធម៌នោះគឺរបស់ដែលមើលមិនឃើញដោយភ្នែកធម្មតាដូចជាសេចក្តីសុខដែលកើតមានដល់ខ្លួននិងអានិសង្ស5ដែលត្រូវបានដល់ភិក្ខុអ្នកទទួលមានសេរីភាពក្នុងខ្លួនចាប់តាំងពីបានក្រាលអនុមោទនាកថានពេលណាមកបដិគិហកៈតែងបាននៅអានិសង្ស5យ៉ាងគឺ1អនាមន្តចារោត្រាច់តណាមិនបាច់លាភិក្ខុផងគ្នា2អសមាទានចារោត្រៃតោណាមិនបាច់យកត្រៃចេវោគ្រប់ប្រដាប់អាចដាក់ទុកនៅកន្លែងបាន3ភិក្ខុឆានគណៈភោជននិងបរមៈប្រភោជនបាន4យាវតដ្ឋចៃវរังភិក្ខុទុកដាក់អតិរេកចៃវោបានតាមប្រាថ្នា5យោចតដ្ឋចៃវរបាតោសសោនេសាំងភវេសតិអានិសង្សលៀបដែលកើតឡើងនៅក្នុងទីនោះត្រូវបានតែភិក្ខុដែលគង់នៅក្នុងអាវាសនោះភិក្ខុអ្នកក្រាលគ្រងនិងអនុមោទនាត្រូវបានអានិសង្ស5ប្រការដោយបានបញ្ជាក់ខាងលើនេះចម្ពោះទាយុទាយិកាក៏បានអានិសង្សដល់ក្រៃលែងច្រើនជាអនេកបកាដូចជាស្លាប់ពីលោកនេះទៅទៅកើតសុគតិភពលុចុតិពីសុគតិភពមកឋានមនុស្សបានជាស្ដេចចក្រពតគ្រប់គ្រងទ្វីបទាំង4អស់បុណ្យពីស្ដេចចក្រពតមកកើតស្ដេចតូចតូចអស់ពីស្ដេចតូចតូចមកកើតជាសិទ្ធិកហបតីអស់ពីកហបតីមកកើតជាកូនអ្នកមានកូនអ្នកក្រមិនកើតទេនេះជាអានិសង្សដែលអ្នកធ្វើកថានត្រូវបានអានិសង្សនេះឯងហៅថានាមធម៌វត្ថុឬរបស់ដែលធ្វើឲ្យកើតជាកថានមាន3ស្បង់1ចៃពោ1សង្ឃាដី1ទាំង3នេះហៅថាត្រៃរបស់ក្រៅពីត្រៃមានបាតឆាតកន្ទេលខ្នើយព្រំក្រេតូទូកៅអីហៅថាបរិខាររបស់កថាន
ស្បងជ័យពូសង្ឃដីយកតែស្បងមួយធ្វើកឋិនក៏បានប៉ុន្តែពាក្យថាកឋិននេះធ្វើកម្របានត្រឹមត្រូវតាមវិន័យបញ្ញត្តិណាស់បើផ្នែកឧបាសកឧបាសិកាកាត់ស្បងជ័យពូត្រឹមត្រូវតាមវិន័យបញ្ញត្តិហើយបដិគ្គាហកៈក្រាក្រងបានត្រឹមត្រូវតាមវិន័យបញ្ញត្តិកឋិននេះឈ្មោះថាបានអានិសង្ឃទាំងអ្នកទទួលទាំងអ្នកឲ្យដោយបានបញ្ជាក់ជូនខាងលើប៉ុន្តែបើទាយុទាយិកាកាត់ស្បងជ័យពូបានត្រឹមត្រូវយកធ្វើកឋិនប៉ុន្តែបដិគ្គាហកៈភិក្ខុអ្នកក្រាក្រងមិនបានត្រឹមត្រូវកឋិននេះមិនបានកើតជាកឋិនคล้ายជាបន់បច្ច័យ4អានិសង្ឃដែលត្រូវបានគឺបានតែទាយុទាយិកាឧបាសកឧបាសិកាជាអ្នកឲ្យទេអ្នកទទួលមិនបានអានិសង្ឃទេដោយឡែកផ្លែតែបន់កឋិនព្រោះបន់កឋិនបានទាំងសងខាងគឺអ្នកឲ្យក៏បានអានិសង្ឃអ្នកទទួលក៏បានអានិសង្ឃការធ្វើកឋិនមិនបានត្រឹមត្រូវតាមវិន័យបញ្ញត្តិជាវិបត្តិយ៉ាងធ្ងន់ចំពោះភិក្ខុសង្ឃអ្នកក្រាលក្រងនិងអ្នកអនុមោទនីឯទាយុទាយិកាឧបាសកឧបាសិកាអ្នកឲ្យមិនមានវិបត្តិអ្វីឡើយគ្រាន់តែមិនបានអានិសង្ឃកឋិនត្រឡប់ទៅជាបានអានិសង្ឃបច្ច័យ4វិញវិបត្តិភិក្ខុសង្ឃគឺសំគាល់ថាបានក្រាលក្រងនិងអនុមោទនីកឋិនរួចហើយ1ទុកសង្ឃដីនៅកន្លែងនិមន្តទៅកម្មទីកន្លែងផ្សេងផ្សេង2ទុកអតរេកជ័យវោឲ្យលើសពី10ថ្ងៃ3ឆាន់គណភោជននិងបរមត្ថប្រភោជនប្រងគ្នានិមន្តតណាមិនបានប្រាប់ភិក្ខុផងគ្នាអររយៈពេល5ខែសំគាល់ថាអានិសង្ឃកឋិនដែលត្រូវបានចុះបើធ្វើកឋិនមិនត្រឹមត្រូវតាមវិន័យបញ្ញត្តិហើយអ្នកក្រាលក្រងកឋិនក៏មិនត្រឹមត្រូវជាវិបត្តិដល់ភិក្ខុអររយៈពេល5ខែចាប់ពីថ្ងៃ100ខែអាសត់ដល់ថ្ងៃពេញបូរមីខែផល្គុនចំពោះភិក្ខុសង្ឃដែលក្រាលក្រងកឋិនមិនត្រឹមត្រូវតាមវិន័យនោះគឺភិក្ខុអ្នកក្រាលក្រងមិនចេះឬមិនយល់នៅអានិសង្ឃ5មិនយល់មិនដឹងនៅមេត្តា8បាលីពោធិ2ក៏មិនយល់អនត្តតាការ24ក៏មិនដឹងមិនយល់អត្ថតាការ17ក៏មិនយល់មិនដឹងភិក្ខុអ្នកក្រាលក្រងកឋិនបើមិនយល់មិនដឹងនៅលក្ខណៈ5ចំណុចនេះប្រសិនបើក្រាលក្រងកឋិនកឋិននោះមិនកើតជាកឋិនទេកឋិនคล้ายទៅជាបច្ច័យ4ពិតប្រាកដលក្ខណៈ5នេះបើមិនបានចាំឲ្យបានយល់ខ្លះខ្លះក្នុងចំណុចមួយមួយហើយក្រាក្រងកឋិននោះមិនវិបត្តិទេបានកើតជាកឋិនពេញលេញដូច្នេះហើយបានជាលោកអ្នកប្រាជ្ញទាំងឡាយបានប្រៀបធៀបការធ្វើកឋិនទៅនឹងឈើស្នឹងឈើស្នឹងគឺជាឈើដែលគេកាត់ដាច់ពាក់កណ្ដាលដើមហើយគេយកចំណែកខាងចុងទៅដោតវានឹងផែនដីឈើនោះកម្រនឹងបានដុះលូតលាស់យ៉ាងណាមិញរីឯបុណ្យកឋិនត្រធ្វើឲ្យបានត្រឹមត្រូវតាមវិន័យបញ្ញត្តិក៏យ៉ាងនោះដែរស្បងជ័យពូដែលព្រះសម្មាសម្ពុទ្ធទ្រង់អនុញ្ញាតឲ្យប្រើមានចៃវរ4បែប1ចៃពោបញ្ចខន្ធ2ចៃពោសតខន្ធ3ចៃពោនវខន្ធ4ចៃពោឯកាទសខន្ធប៉ុន្តែនៅប្រទេសកម្ពុជានិងនៅសហរដ្ឋអាមេរិកគេឃើញប្រើចៃពោញឹកញាប់ច្រើនជាងគេគឺចៃពោបញ្ចខន្ធឯចៃពោសតខន្ធចៃពោនវខន្ធនិងចៃពោឯកាទេសៈខន្ធពុំសូវឃើញប្រើទេចំពោះចៃពោ4បែបនេះព្រះពុទ្ធជាម្ចាស់ទ្រង់អនុញ្ញាតឲ្យតែអ្នកបួសក្នុងលទ្ធិថេរវាទហីនយានទេសម័យខាងដើមមានចៃពោមួយបែបទៀតហៅថាចៃពោខ្ទង់ប្រក់ចៃពោខ្ទង់ប្រក់នេះអ្នកបួសក្នុងលទ្ធិថេរវាទនៅប្រទេសកម្ពុជាសម័យខាងដើមមានឃើញប្រើច្រើន
ុន្តែចៃពូខ្ទង់ប្រក់នេះមិនមានក្នុងបៃដកទេនៅប្រទេសអ្នកកាន់ពុទ្ធសាសនាលទ្ធិថេរវាទហីនយានទាំងអស់ក៏មិនឃើញប្រើចៃពូខ្ទង់ប្រក់នេះដែររីឯចៃពូបញ្ចក្ខន្ធមានមហាមន្តលៈ5អដ្ឋមន្តលៈ5មហាមន្តលៈហៅថាកន្សែងធំអដ្ឋមន្តលៈគឺកន្សែងតូចមហាមន្តលៈ5អដ្ឋមន្តលៈ5បូកបញ្ចូលគ្នាត្រូវជាមន្តលៈ10ឬហៅកន្សែងធំ5កន្សែងតូច5បូកបញ្ចូលគ្នាត្រូវជាកន្សែង10ចៃពូសតខណ្ឌកន្សែងធំ7កន្សែងតូច7សរុបជាកន្សែង14ចៃពូអ្នកវខណ្ឌមានកន្សែងធំ9កន្សែងតូច9សរុបចូលគ្នាត្រូវជាកន្សែង18ចៃពូអេកាទេសខណ្ឌមានកន្សែងធំ11កន្សែងតូច11សរុបចូលគ្នាត្រូវជាកន្សែង22ក្នុងបឋមពោធិកាព្រះអង្គទ្រង់អនុញ្ញាតក្នុងសាសនាមណ្ឌលរបស់ព្រះអង្គឲ្យភិក្ខុទាំងឡាយប្រើប្រាស់បង្សកូលចីវរគឺភិក្ខុនិមន្តដារូបសម្ពុទ្ធបង្សកូលទៅតាមព្រៃស្មសានឬតាមច្រកលហកឬព្រៃខ្មោចឬក្រណាត់សម្ពុទ្ធដែលគេចងរយៀលចាបឬសម្ពុទ្ធដែលគេរុំសាកសពយកទៅបោះចោលក្នុងព្រៃឲ្យសត្វចចកឬសត្វខ្លាស៊ីពេលដែលឆ្កែចចកស៊ីអស់សាកសពនៅសល់ក្រណាត់ដែលគេរុំសពប្រឡាក់ដោយខ្ទុះដោយឈាមហើយជាប់ដោយក្លិនស្អុយភិក្ខុសង្ឃទៅបាំងស្គរទាញយកក្រណាត់នោះមកបោកទឹកឲ្យស្អាតហើយយកមកធ្វើជាចៃពូប្រើប្រាស់លុះដល់មជ្ឈមពោធិកាទើបមានកហបតីចៃវរដែលហៅថាកហបតីចៃវរគឺចៃវរដែលកាត់ដេស្រាច់ហើយបានយកមកធ្វើជាកឋិនចៃពូបែបនេះហៅថាកហបតីចៃវរនៅក្នុងគណៈនេះព្រះធរានុត្រាលោកតាលោកយាយលោកលោកស្រីនាងកញ្ញានិងបងប្អូនជ្រុំជាតិកំពុងទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍ Temple News ដែលមានផ្សាយរៀងរាល់ថ្ងៃសុក្រតាមស្ថានីយ៍ទូរទស្សន៍ RTC ប៉ុលេខ95ចាប់ពីម៉ោង4រហូតដល់ម៉ោង5រសៀលនិងចាប់ផ្សាយម្ដងទៀតចាប់ពីម៉ោង8រហូតដល់ម៉ោង9យប់ព្រះដាច់គុំម្ចាស់លោកតាលោកយាយលោកលោកស្រីអាចធ្វើការតាក់ទងមកបុគ្គលិកទូរទស្សន៍ Temple News គ្រប់ពេលវេលាតាមរយៈ email ដែលមានអាសយដ្ឋាន templenewscast@yahoo.com ឬក៏តាក់ទងមកយើងខ្ញុំប្រកាសនាយើងខ្ញុំតាមរយៈទូរស័ព្ទដែលមានលេខ9788 8539623ប្រសិនបើព្រះធរានុត្រាលោកតាលោកយាយលោកលោកស្រីនិងកញ្ញានិងបងប្អូនជ្រុំជាតិចង់ទស្សនាកម្មវិធីផ្សាយនេះម្ដងទៀតព្រះធរានុត្រាលោកតាលោកយាយលោកលោកស្រីអាចទស្សនាគ្រប់ពេលវេលាតាមប្រព័ន្ធអ៊ីនធឺណិតដែលមានអាសយដ្ឋាន www.templenews.org ខ្ញុំបកណារជាបាទសូមជូននៅសន្ត្រកថាត្រង់ជាទឹកថានុបតិកកកដូចតទៅថ្ងៃនេះគឺជាថ្ងៃអភិលក្ខតសម័យដល់បវរក៏ជាថ្ងៃនៃការទៀនតាមផ្លូវព្រះពុទ្ធសាសនាហើយក៏ជាឱកាសប្រកបដោយមហានក្ខត្រឹកយ៉ាងប្រកេះស្រចង់របស់អស់លោកលោកនិងលោកស្រីព្រមទាំងពុទ្ធបរិស័ទក្រុមមជ្ឈិធានទាំងអស់ដែលមានម្ចាស់ទៀនប្រធានអ្នកដើមបនដែលញ៉ាំដែលកំពុងញ៉ាំកុសលចេតនាក៏អាសាធាសាធាឲ្យដល់ផងចេញឧបត្ថម្ភឧបត្ថម្ភបັດទៀនមួយឈ្មោះថាកឋិនទៀនជាទៀនមានមកតាមផ្លូវព្រះវិន័យព្រះខ្ញុំប្រកាសណាជិបមកដំណើរឲ្យម្ចាស់ដើមទៀនប្រធានបានគុណសូមជឿនៅវរកាសនេះបន្តិចដើម្បីថ្លែងនៅសន្ទរថាប្រគេននឹងជួនអំពីមូលហេតុដែលនាំឲ្យកើតឡើងជាបុណ្យប្រធានទៀននាវេលានេះដើម្បីបានជាព័ត៌មានប្រគេនព្រះគុណជ្រាបផងបានជាទីសម្បត្តិដល់សម្បានដែលបានអញ្ជើញចូលរួមក្នុងពិធីបុណ្យនេះផងទីបបិទ្ធព្រះធម្មរចិតកាចាជាទីសក្ការៈសាធុវោបបិទ្ធអស់លោកសាធុវោសម្រាប់ទាំងឡាយជាទីគោរពបានភិនទានដែលបានឧបនិច
ការឡើងក្នុងឱកាសនេះគឺជាទៀនតំប្រសើរមួយដែលដោះចេញពីទឹកចិត្តប្រកបដោយបសាសាធាដ៏បរិសុទ្ធដែលសំពយុទ្ធដោយប្រាថ្នាជាអសង្ខាររបស់លោកអ្នកនិងលោកស្រីអស់របស់លោកនិងលោកស្រីព្រមទាំងបុត្រធីតានិងញាតិមិត្តទាំងអស់ជាម្ចាស់ទៀនបានឯកភាពនេះជាធ្លុកមួយចំណាយផនធានកសាងអកាលមានឡើងដើម្បីបង្ហែទៅប្រគិនព្រះវិកុសំដែលគង់ចាំព្រះសាននៅវត្តគិរីបុខារាគឺអាស្រមសមាធិក្នុងថ្ងៃនេះអាស្រ័យដោយបានអកោះលោកលោកស្រីមានបំណងដោយសង្ខេប3យ៉ាងគឺ1អស់លោកលោកស្រីនិងពុទ្ធបរិស័ទទាំងអស់បានយល់ឃើញថាកថាទានគឺជាទានដ៏ចម្លែកផ្លែកពីទានដ៏ផ្សេងដោយផ្ដល់នៅផលអានិសង្សផ្ដល់នៅផលអានិសង្សដល់ម្ចាស់ធ្វើទានផងផ្ដល់អានិសង្សដល់ពិភពសង្ឃជាបដិគ្គាហកគណៈទទួលផងហើយក៏ជាទានមានកំណត់តាមកាលកំត្រូវគុំមានអាចគិតចង់ធ្វើខែណាថ្ងៃណាចេះតែធ្វើបានដូចទានដ៏ទេចម្លែកព្រោះហេតុនោះហើយបតកកលាំងបើកាលសម័យដបសសំមួយប្រសំគួរដល់ព្រមហើយក៏នាំព្រាមរកធ្វើក្នុងពេលនេះតែម្ដងដើម្បីប្រមូលផ្ដុំបច្ច័យមួយចំនួនសម្រាប់ឧបត្ថម្ភក្នុងការកសាងវត្តអារាមដោយយល់ឃើញថាយកយប់នឹងថ្ងៃចេះតែកន្លងផុតទៅមិនរេរងចាំបងអង្គអ្នកណាម្នាក់ឡើយហើយគំពៀស៊ីនៅអាយុសង្ខារទៅជាមួយផងបើឲ្យតែមានសេចក្តីប្រហែលធ្វេប្រហែលព្រឹកខ្លួនបួនមច្ចរីក្បួនស្ដេចមច្ចរីនឹងឆ្លៀតឱកាសចូលមកសង្គ្រោះប្រយិទ្ធជីវិតរកតែផ្សំស្បៀងសម្រាប់លៀមជីជនទុកជាចំនួនជូនដំណើរជីវិតអនាគតលោកខាងមុខពិតជាខកខានពំបានដោយប្រសាឡើយបាននៅកំរៃនៃអានិសង្កេតិអានិសង្កេតិនេះសម្រាប់ជាបឋមបណ្ដាការឧទ្ទិសជូនជាកិច្ចកតញ្ញូតាធម៌ចំពោះបុព្វការីជនទាំងឡាយដែលទម្លុះកាយទម្លាយខណ្ឌចាត់លោកនោះទៅហើយលោកផងដូច្នេះកុសលផលានិសង្កេតដែលកើតឡើងអំពីកតញ្ញូទានក្នុងពេលនេះទាំងប៉ុន្មានយើងសូមឧទ្ទិសជូនចំពោះវិញ្ញាណខណ្ឌនៃពុទ្ធបរិការីជនទាំងឡាយមានមេត្តាបេតាជីដូនជីតាញាតិការទាំងអស់នោះសូមលោកបំការីជនជនអនិជននិងបច្ចេកជនទាំងអស់នោះបានប្រកបនូវសម្បត្តិព្រមប្រការតាមសេចក្តីប្រាថ្នាព្រះគុណជាម្ចាស់ជាទីគោរពសាធុវោជាទីសាសាភិជនជាទីមេត្រីទាំងឡាយឆន្ទៈទាំង3យ៉ាងនេះហើយដែលជាមូលហេតុដ៏សំខាន់បានជាកត្តាសំខាន់ជំរុញនូវមហាកុសលចេតនារបស់យើងខ្ញុំជាម្ចាស់ទានទាំងអស់គ្នាឲ្យផ្ដើមធ្វើជាកតញ្ញូទានមានក្នុងពេលនេះដូច្នេះមុននឹងបញ្ចប់សន្និសីទថាខ្ញុំបណ្ដាណាខ្ញុំជាម្ចាស់ដើមមានប្រធានតាមប៉ុនសូមខន្តីអភ័យទោសចំពោះសំណាក់ព្រះករណាម្ចាស់នៅញាតិមិត្តជិតឆ្ងាយជាអធិតិជនទាំងអស់ចំពោះបលិសន្តារកិច្ចរបស់យើងខ្ញុំព្រះករណាត្រៃមានការខ្វះខាតដោយបណ្ដាណាមួយមិនក៏ទឹកព្រះទ័យទឹកចិត្តព្រះករណាម្ចាស់អស់លោកដោយចិត្តដោយចិត្តដោយអចេតនាព្រោះនៃការភាពរងងផ្លូវមិនឆ្លងវ័យរបស់យើងខ្ញុំជាមួយគ្នានេះដែរខ្ញុំព្រះករណាសូមសម្ដែងនៅកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅជាទីបំផុតចំពោះវត្តមានព្រះគុណម្ចាស់អង្គធម្មកកនិងវត្តមានអស់លោកលោកស្រីជាញាតិមិត្តជិតឆ្ងាយទាំងឡាយដែលបាននិមន្តនឹងអញ្ជើញមកជាអធិបតីក្នុងកតញ្ញូក្នុងពិធីបុណ្យតាមអរតនាននិមន្តនឹងអញ្ជើញរបស់យើងខ្ញុំព្រះករណារៀបតែញ៉ាំពិធីបុណ្យឲ្យមានសភាពកឋិកអធិកកក្រឹកកេងមហាលិខែងចឹងឡើងមួយកម្រិតទៀតកាយវិការវិច័យសមាចារដ៏ឧត្តមឧត្តមនេះបានធ្វើឲ្យយើងខ្ញុំមានបិតិសោមនស្សរីករាយឥតឧបមានឹងអានឹងមិនអាច
នឹងថ្លែងបានហើយពុំមានវត្ថុអ្វីដើម្បីនឹងធ្វើបដិការៈឆ្លើយតបឲ្យសំស្របប្រកបស្មើនឹងទឹកព្រះទ័យទឹកចិត្តរស់40ប្រុសនោះបានតែឆ្លើយតបសមនោះទេមានតែតាមការមហាកុសលផលពិសេសដែលកើតអំពីកឋិនទានដែលមានតាំងពីព្រឹករហូតដល់បញ្ចប់ថ្ងៃនេះផងឧបោសកសានិតានសកវៈសេញ្ញដោយអំណាចនៃផលានិសងក្នុងទានទាំងពីរនេះព្រមបានផ្លាយទៅជាធម្មមយាធម្មមយាឬនីវិដកនំความយួរញាតិយោមបងប្អូនប្រិយមិត្តជិតឆ្ងាយទាំងអស់បានប្រកបជួបប្រទេសតែសម្បត្តិ៣មនុស្សសួគីនៃព្រះនិព្វានកុំៃព្រិព្រាដល់សូមអរគុណចាប់តាំងពីនោះត្រង់សំដែងធរទេស្មើពើពុតតែក្រិតឆ្យាអងវាសា45អំថយបំបានការសំដែងពីយោទៅហើយលើកទៅបាក់ខាវត្តបាទជាញ្ញៈអក្សរៈលើកទៅសាបកស្រាយតាមកន្លែងណាមួយនោះក៏សូមលោកអ្នកចេះដឹងទៅអស់មេត្តាអភ័យដល់ខ្ញុំបកអណ្ណាថ្មាពីអត្មានឹងសំដែងទៅតាមការចេះដឹងតែទួចដោយស្ដាំសូមចម្រើនផងนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ
นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะខ្ញុំព្រះករុណាអាត្មាភាពទាំងពីរព្រះអង្គសូមលើកហត្ថានមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍បានដល់ព្រះពុទ្ធរតន៍1ព្រះធម្មរតន៍1ព្រះសង្ឃរតន៍1ដោយសេចក្តីគោរពតតនន្តរំធម្មំទេសិសាមិចិត្តីពីបតនមស្ការនឹងអាយ៉ាចនៈគៀថាដល់ថ្ងៃនេះទៅតម្រូវយើងខ្ញុំកណាអាត្មាភាពទាំងពីរព្រះអង្គនឹងត្រូវលើកយកនូវពធមកសំដែងហើយការសំដែងពធទេសនាក្នុងវេលាឱកាសនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយគឺជាការសំដែងបែបបច្ឆាវិសច្ចនាគឺការសួរហើយនឹងឆ្លើយចឹងទេដោយគ្រូធម្មេចាតេជបញ្ញោកម្មភាពបានមានធរណិកាបាញ់មិញគឺនឹងសួរអំពីចំណុចដែលញាតិញោមមានការមិនទល់សង្ស័យខ្លះខ្លះក្នុងការអរគុណនៅបុណ្យកឋិនទានអញ្ចឹងការសំដែងក្នុងថ្ងៃនេះគឺការសួរហើយនឹងឆ្លើយហើយពីគ្រូធម្មេចាតេជៈបញ្ញោផនភិបព្រះអង្គជាមហាធិរៈឬក៏ថាបុជកដ្ឋាមានតួនាទីដើម្បីនឹងសួរនៅបញ្ហាកម្មផ្សេងៗរីឯអង្គខ្ញុំគណាអាត្មាភិបហៅថាអនុធិរៈមានតួនាទីដើម្បីដោះស្រាយនៅបញ្ហាកម្មផ្សេងផ្សេងដែលមហាធិរៈចោតប្រតាំងស៊ូចឹងសូមញាតិញោមពុទ្ធបរិស័ទចាំត្រង់ត្រាប់ស្ដាប់ពធទេសនាបែបបុច្ឆាវិសច្ចនាដូចតទៅសូមអនុមោទនាឥឡូវនេះព្រះអង្គម្ចាស់ខាងបាទបានទទួលជាតិនិតហើយហើយអញ្ចឹងមិនបាច់សោតនមត់នេះយ៉ាងមិនដល់ទៅទីចាក់សូទាំងម្ដងអាយស្មាអនុភេរៈមនីអនុខាដល់ម្ដងរំកថានទាននេះបើប្រសិនជាអ្នកមានផ្ដើមកថានបាយបានទិញទាំងត្រៃទាំងអីច្រើនយមកហើយមួយមានម្នាក់ម្នាក់ទេនោះចង់ធ្វើដែរបើតែចង់បានត្រៃបើតែដោយសារយល់ឃើញថាត្រៃច្រើនហើយគ្រប់ប្រសងនៅក្នុងអាមេរិកនេះគឺសម្បូរណាស់រឿងត្រៃបងស្បាយជីវរនោះបើតែលោកចង់ម្នាក់នឹងចង់ថាមិនចង់ពេញឡាយទេចង់បង្កើនទៅជាទឹកមួយទៅវិញដើម្បីប្រយោជន៍ដល់ការសាងស្ថាបនាវត្តហើយយកបច្ច័យនឹងឲ្យជា500អីចឹងមកខ្ញុំមកចូលជាមួយអ្នកដើមឡាយហ្នឹងហើយតើបានគាត់បានទៅជាឡាយនឹងគេតែអត់ក៏គាត់មានតែលុយហើយអត់មានឡាយទេតើបានជាឡាយតែអត់សូមអនុថាឆ្លើយបានទេបបិទ្ធព្រះមហាធិរៈដ៏ចម្រើនកថានទានដែលសាធុសពរប្រុសស្រីទាំងឡាយមានទឹកចិត្តសទ្ធាជ្រះថ្លាប្រកបទៅដោយញាណសម្បយុត្តអសង្ខារិកៈបានប្រົບធ្វើក្នុងសន្តានចិត្តរបស់ខ្លួនមានកាយសុចរិតវិជ័យសុចរិតមโนសុចរិតប្រព្រឹត្តនៅក្នុងសន្តានចិត្តហើយការធ្វើកឋិនទាននេះជាទានដ៏វិសេសវិសាលជាទានដ៏ប្រសើរជាទានដ៏អតំដែលព្រះបរមគ្រូជាម្ចាស់លោកទ្រង់គោលសរសើរថានរជនឯណាមួយដែលបានធ្វើបុណ្យកឋិនទាននឹងមានអានិសង្សច្រើន
ហើយហើយញាតិញោមសាធុសពរោះប្រុសស្រីទាំងឡាយយល់ឃើញថាការធ្វើកឋិនទាននេះជាទានដ៏ថ្លៃថ្លាជាទានដ៏វិសេសយ៉ាងដូច្នេះហើយក៏តែងតែស្រុះស្រួលមូលមតិគ្នាជាឯកច្ឆន្ទធ្វើកឋិនទានដង្ហែទៅប្រគេនចំពោះព្រះភិក្ខុសង្ឃ ដែលបានគង់ចាំព្រះវស្សាក្នុងអារាមដ្ឋានវត្តណាមួយភោសាធវោហើយសាធុជនទាំងឡាយត្រៃដែលញាតិញោមបានទិញពាក្យថាត្រៃហ្នឹងគឺមាន3ញោមមានស្បង់មានជីពោមានសង្កដីហើយញាតិញោមពុតបរិស័ទ ដោយតែសំណួរព្រះមហាធិរៈបានសួរថាញាតិញោមពុទ្ធបរិស័ទអត់បានទៅទិញត្រៃតលទេដោយមានញោមណាម្នាក់ជាម្ចាស់ដើមទានប្រធានដើមបុណ្យគាត់បានទិញត្រៃហើយក៏ទិញត្រៃមកដល់ចឹងគាត់ជ្រះថ្លាយល់ឃើញថាការធ្វើកឋិនទាននឹងបានបុណ្យបានអានិសង្សច្រើនគាត់អត់បានទៅទិញត្រៃប៉ុន្តែគាត់យកបច្ច័យនឹង 100 200 400 ដុល្លារទៅចូលជាមួយនឹងម្ចាស់ត្រៃនឹងតែចឹងសួរថាតើបានបុណ្យដូចញោមដែលទិញត្រៃដែរឬផន្តេក៏ពិតព្រះមហាធិរៈដ៏ចម្រើនបុណ្យកុសលបានដូចគ្នាបានស្មើគ្នាអាស្រ័យទៅលើទឹកចិត្ត ประกอบตะดอยปกปจิตนามุ่งชนะเจตนานึ่งอัปปราประจิตนากาณาปัญญประกอบตะดอยเจตนาถึงไปหายบนกุศลบานโดยโดยเนี่ยจังจังกาณาเพื่อสิทธิธาติบายโดยใครกุปนัยประสันจีเมียนกาควะจะล็อกไกลตรังนามุ่งส่งเตรียมเตรียมมหาไทยจูรุปิงส่งเตรียมจีน ตอนนี้ส่งตลอดไปถึงตรงส่งอังปีนักเรียนแต่งบ้านแต่ไปใจมาโชว์อัพเมียนตอนนี้ที่นั่นตาตัวสลับเต้าปกนุ่งปมสำคัญนั้นกินยีนามคอนที่บ้านแต่ปกปุ๊บกายหมอทับบ้านอันซ้ำบ้านเตยเกีย สัจจะกับควอดบานเตยเกียสัจหงทองไปจอกจอกจอกมองกับฮักกับเตยเสียงเทยนะเมียในจังปตาปตามองไปบานเตยเกียเฮปิโคปิโคในจะไปยืนจังบานจังอันซองจังตาอาจบานพอลนึงตาครูนได้ระยะใหม่สมัยนุ่งคลายคลายกระดามเพียง อันเตปปัตเปรมหาธิระดอยจำรานโยมเยียปปปอิสัตแต่ปานเพื่อกระทันเตียนนั่งอานิสังเตียงปรามปากาใดเตียงขโมยปากาใดนึกปานโดยเนียโยมก็อานิสังตะขะปัญญาวิสาระโตสุรุปตาสุสันธานาจักรวัตริจีฮาเต เอหิปิโคปปเจียนั้นหนึ่งปานโดยเนียอ้อยแต่กาปุระเพื่อเนากัตถนาเตียนนั้นปานล้างเจียกัตถนตรัมตรัตตามเกิดในเปรียวินัยหายคือเหยียดโยมดาโจรมปนกัตถนาเตียนต้องออกเนี่ยนั้นปานปนปานอานิสังสมาสมาเนียจังคิมกนาลายปุปปนะทรงเตียนเปรียมหาไทยเตรียม ถูกอนุทายเสียบายจังโยมเยียดโยมสมหายตาวัดในมวยในมวยเราขนาดอะไรเจ๊ก่อนเยียดที่ปอดขาลายที่ปอดจะผสมตาตาต้องคือจราหน้าจราหน้าจังกูจะยืมปังการนะวัดนามวยก็ต้องยืมปังการตึกสำหรับปอสามตึกมวยนั่นสำหรับปอสามตึกวิทยาเชียงยืมเธอตมัดไรก็ปีไรยืมเจ้าสำหรับ แต่ลูกคุณโซ่ก็กล่าวโกงก็ไอ้คุณโซ่ก็ยืนเธอกับบ้านเธอกับบ้านอะไรกับบ้านกล่าวโกงน้องบดาใบนั่งไงนามุ่ยก็สบองเจ็บโป้ซองเทียดได้
បើកាលណាមកត្រៃនេះលោកក្រៅព្រមមិនយកនោះយកលោកលោកយកទាំងអស់ទេយកតែស្បង់មួយឬក៏ជាពោតមួយឬក៏សំភារតែមួយតែត្រៃបីនោះណាតែលោកតែចាស់ជារីហើយលោកក្រៅយកនឹងតែមួយទេព្រោះយើងយើងអាចបានយើងយើងតោងយកទៅដល់ណាយកឲ្យច្បាស់ហើយមួយទៀតណាស់តែផ្ដើមធ្វើកឋិនហ្នឹងឯងលោកពងខ្វល់ខ្វល់អត់បានទៅទាំងហើយទេអត់បានទៅទាំងហើយរហូតដល់ចប់កឋិនទៅតើបើអត់បានទៅទាំងហើយបតិសិនហ្នឹងទៅអត់បានអានិសង្ឃទៅឬទេអនុខែតើបានអនុខែខ្លាំងបានទេក៏ពិតព្រះមហាធិរៈដ៏ចម្រើនញាតិញោមពុទ្ធបរិស័ទជាអិសរាទិបតីស្មីដើមកឋិនដោយហេតុតែរវល់កិច្ចការច្រើនពេកប៉ុន្តែបើសិនជាទឹកចិត្តដែលគាត់ចូលកឋិនទានហ្នឹងដូចជាញោមចូលមួយត្រៃចឹងទៅក៏មិនបានជើញទៅចូលរួមហែទេបងឲ្យញាតិញោមឬក៏ថាកូនចៅណាគេទូលគេហែជំនួសទៅគាត់រវល់ចាត់ចែងកិច្ចការផ្សេងផ្សេងហេតុនេះអ្វីដែលសំខាន់គឺចេតនាទាំង3ពុព្វចេតនាមញ្ញចេតនាអបរាបរចេតនាចេតនាទាំង3ហ្នឹងប្រព្រឹត្តនៅក្នុងសន្តានចិត្តហើយបុណ្យកឋិនទានទោះបីញោមបានទូលត្រៃក្តីមិនបានក្តីគឺបានបុណ្យបានអានិសង្ឃដូចគ្នាអញ្ចឹងខ្ញុំកណារថ្លែងដោយផ្លូវប៉ុណ្ណេះសូមទានព្រះមហាថេរជាសាធុអនុថាគ្រាបាយបណ្ដនៅមានសំណងមួយទៀតសូអំពីពិខុដែលលោកអត់ចាំភាសាលោកអត់ចាំទេ3ខែនេះលោកមិនចាំទេហើយមួយទៀតលោកចាំភាសាប៉ុន្តែដាច់ភាសាដោយមន្តណានឹងឬសាសហៈទៅហើយទៅភ្លឺនៅកន្លែងនេះលោកទី6ថ្ងៃដល់7ថ្ងៃទៅនឹងតាច់ភាសាហើយពេលមួយនោះវត្តមួយនោះអត់មាននោះច្រើនអញ្ចឹងនិមន្តចំវត្តដែលលោកអត់ចាំភាសាមួយអង្គហើយនឹងលោកតាច់ភាសាមួយអង្គនៅវត្តតែមួយតែពីរហ្នឹងហើយគ្រាន់តែយកមកពង្រឹកសំជា5អង្គតើកថាមកយើងកើតដែរឬក៏មិនកើតសូមអនុថាឆ្លើយអន្តេបពុតព្រះមហាធិរៈដ៏ចម្រើនកាលណាបដរដូវកាលនៃការចូលចាំព្រះវស្សាហើយសាធុជនទាំងឡាយភិក្ខុសង្ឃនៅក្នុងពុទ្ធសាសនមណ្ឌលគ្រប់ទីវត្តអារាមទាំងអស់ត្រូវតែចូលចាំព្រះវស្សាបើសិនជាភិក្ខុអង្គណាមិនបានចូលចាំព្រះវស្សានឹងមិនគោរពទៅតាមពុទ្ធិកាហេតុនេះហើយការចូលចាំព្រះវស្សាសាធុជនទាំងឡាយភិក្ខុអង្គខ្លះលោកមានភារកិច្ចផ្សេងផ្សេងដូចជាភារកិច្ចតលខ្លួនឬក៏ថាពេលដែលដល់ការនៃការចូលចាំវស្សាសាធុជនទាំងឡាយមានព្រះគ្រូឧបជាសង្គត់ឬក៏ថាពៀតឬក៏ថាញោមប្រុសញោមស្រីរបស់លោកដែលនៅស្រុកឆ្ងាយមានជំងឺឈឺជាទម្ងន់តាមពុទ្ធវិន័យលោកអនុញ្ញាតឲ្យភិក្ខុអង្គនោះលើកសត្តាហៈបាន7ថ្ងៃញោមប៉ុន្តែបើសិនជាលោកនិមន្តទៅលើកពី7ថ្ងៃឲ្យឈ្មោះថាដាច់ព្រះវស្សាញោមកាលណាបើដាច់ព្រះវស្សាហើយសាធុជនទាំងឡាយភិក្ខុអង្គនោះមិនមានសិទ្ធិក្នុងការក្រាលក្រងឬក៏ថាអនុមោទនានៅកឋិនទានដែលញាតិញោមវេប្រគេនទេបាទឬក៏ថាភិក្ខុដែលលោកមិនបានចាំភាសាក៏លោកមិនអាចមានសិទ្ធិដើម្បីទទួលអនុមោទនាដែរបងឬក៏ថាលោកចាំភាសាដែរប៉ុន្តែចាំភាសាវត្តដតីញោមដូចជាវត្តគរីវងសាឧបារាមអាស្រមសមាធិសន្តិភាពនឹងសាធិជនទាំងឡាយមានព្រះគ្រូធម្មេចាតេជបញ្ញោខនភាព្រះអង្គគង់ចាំប្រសាតែមួយអង្គឯងដូច្នេះហើយខ្វះប្រសងញោមតាមពុទ្ធវិន័យលោកសំដែងថាដើម្បីធ្វើពិធីកម្មទៅតាមព្រះវិន័យ
phơ cả thân là tiên rứa cả thân là tha là cách nâng bán tôi để miên của xong mới chấp bị pram on lần tâu nhổ và tôi là miên của xong pram on lần tâu vẫn ai phơ ban nhổ và miên là mà on ai phơ ban tê nhổ phải tê hỏi nhật nhôm cho lại cho ta chốt ở sân này vượt nâng à miên lục lưu tầm on ấy ta ai phơ cả thân ban nó nhổ tha ban nhổ và ban và tại sao ấy nhổ ai bị muôn quật ở tây màu bàn tôi bây thì khổ đâu bàn chăm ở xa hơi đạch ở xa đấy mình bàn chăm ở xa đấy bị muôn lốt mọi chiếc cả nạc phù ở cạc phò cùng rụt xong phò còn tới lốt bị muôn mọi nước ọt biên sức tôi tu ra khổ ác là một tình yêu ai thì xong được thân đấy nhốm còn tới bỏ quân hạt tập ba chia cùng rụt phò nên nhật nhôm quật bò sạch tìm lái triệt chẳng phò chân quan tê bò bất bệ mạ hà thị rạc đòi chùm rán kà nà bờ khoa bờ xong đập bây quông chìa kà nạ cô rạc cạc hạt đi hói vọt nà mùi đàn bần miên bờ xong cực pram ống ai đi muôn bì khốc đẹp bàn chăm bờ xa cạc đấy bàn chăm bờ xa hói bàn phơ ở tay cạc đấy bần bàn chăm bờ xa cạc đấy bò quông chìa kà nạ cô rạc cạc bán núp nâng ai phơ cả thân là cám bán tận tâm bề mình lấy sống bề mà hát thầy triệt xa thu ở nông thái đẹp hài con thân ở xô mà chấm nói mỗi tiết có số thân xô thà phê là phật xong thì mòn mò nó mòn mò chỗ lúc giờ cả nạc cô được cặp nhưng vì thế sẽ bóng bay tay chỉ bò tôi chỉ bỏ được khá chỉ cần nát chút mốc chút mọt chút chôn tôi chỉ tham tộc mình bật mến tập nông chế bát thì như thà ảnh xong sự nghiệp tập ra lần nông vọt đi tập ra được vọt được phân tay lâu khi xong phải tay chỉ bỏ tôi chỉ cứ bỏ được khá xên xên lâu khi xong à cả là chỉ bỏ được chân ta dương ai bật kiên bật xong bàn tay được cả tì bật bán xong lái ở xong là đặt tình hiệp phân tê bò bất bè mà hà thì đặt đòi chùm ràng cừng bò rì khà miền xung quốc xa lạc đó miền tham độc minh miền tham phết miền dành chút mục chế đám đại nhật nhô bốt bò rì sát tên tên dung hào thà bò rì khá rà bò cực thần chân bò rì khá rà bò cực thần nâng bà sân chìa thơ ai cú nhật nhôm quạt lắc quạt mình bàn dô tự đạc về đi nhôm bò mình bàn dô đạc về chùm mùi nâng ông cực thần là tiên rư cơ thà bò rì khá rà bò cực thần đấy cứ cơ nạc ca mạc ca và sắp và sắp chúng nó chưa qua chưa mà chắc cái thân nước chặt chay nó tốt đời lại nhộn tốt đời lại về ta và xong ta thì muốn mà quân hạt ba nó cứ ai có kiên bàn còn là ngày tốt đời lại người lại tốt sản đạp có kiên và xong bị prua ai thì xong phải liếp đại ca lăng đòi xa các thân là tiền nước ta bị nấy lúc thà cho ta bị khô ăn nốt bạn không chăm bảo xa đâu ở bà quạt nâng bạn nhìn sức ai từ tu ai để xong có liếp xinh xinh bạn ta ở xa thực chất sự thiê kia thà có nhôm nhiệt quân bò sát vô khơi thà có xong đi muôn màu bì tìa ràm chai chai rưu có thà có xong nên ca khoa khát xinh xinh chẳng hãy nhật nhố bàn chặt chành đòi lại đập bây bà kênh tờ à con đã cắt đây là nguồn máu bị quát ở tây là tây thôi giang đôi chân ấy chỉ hai cú cú là o của bầy năng chân chung cả ná sông trời thà ca thôi đôi chân ấy ai có tiền bán sông bềm hà thầy triệt xa thú ở nụ thầy chẳng ai sông nhộm nhiệt dứa lưu bò để kha cao biển thì sông sẽ liếp lưu cơ bản thì sông sẽ liếp tới từ những trọng của kênh sự băng chảy phô sẽ xếp xế tích ông vô cho lúc nông cộng đồng đi tục kê ná bởi dụng chồng miền thật thiết bởi kê bởi ông là tê để mô phổng pinh cái đạc cô là cả cuộc sống lắm nhưng ai tục cả lây ná mê xê kê ná lúc mình muốn tao biết dương dương tục kê ná nâng bàn có bói dụng mô đắc nông cả thân là bàn nâng bàn nâng cả đạc mô vi hơi ạ bàn đi
บานเดินจังบานท่าสมยมเยียดจำยังยับพายมวยเทศขนมกระเต้ากระทันอันซ่องกระทันเนี่ยอันซ่องกระทันตามข่ายจับปีกาดวงแล้วลูกตะบานอันซ่องตามข่ายบอดหน้ากระด้อยอัตบานกาดวงอันซ่องบานจังปีกาดวงกระทันเต้าอันซ่องคืออ้อตอนเต้าปีบอไม่ข่ายประคุณจับขนมข่ายมีข่ายมุกเสยข่ายปอนั้นบอดสัญญาบองโอนายจังฟูอาการเจ็บว่าโดยจิตจังปกินจิตสปองจิตโป้จิตโป้โลกไอ้นิมนต์โลกอิสัตติชายชายปนตอกอังยังจังปกินระบาดนั้นไปบานตอนโลกจังยืงมันอายเฮนเอาวัดนี่ให้ปกินโลกบานดิบอกกระสันที่ยุบจังปกินโลกก็ละอ้อยโลกวัดนี่โซตากระทันเจนอนุบาลปกินได้กระตากระทันเจนการสังเวยดิการสั่งใดนี่เราเดินเจ้าบ้านน่ะนี่ชาวตาสั่งเหตุใดก็จังสมัยยุ่งยั่วหายมวยเตี้ยสมวยเตี้ยจ้าเรื่องใจฟ้าอุปมาท่าโดยเกียร์ขยงกระตาน่ะกระตูใจฟ้าทั้งเกียร์ลำนึงจ้ากระตูบ้านให้ใจฟ้าทั้งตกต่ำกอดครูนไอตกตะขนมกับตกอัดเมียนกาปียะตกนาไอเต้ตกตะขนมก็เนื้อจะจมูกครูนึงก็ฮอตตาตามกลอยที่นานากี่เมียนจังคือจะกระทันนาปิโยกี่จังฟ้านาที่สู้ถึงสู้เตะตรงติ่งไอตะบอลนักอัดเมียนตกดักน้องแคลงไอเต้อัดเต้ตกครูนไอจังสปองจีโฟนึงโยตุฟูกระทันกาได้กงกาอนุภาสมชายพันเตปอปัตเปรมหาธิระตาจุมรานสปองสบายใจจิปโปได้การลังอัมพีอานิสังกันเลียบได้ติโคสังกาณาปปานตตูลอานิสังกัทธนาเตียนหรือกัทธะนโมตเนียกัทธนาเตียนหายปานอานิสังปรามไข่โยมก็โทษดอลไข่กับปรามกัดไข่ขอดกุลปานอานิสังจังรอบจัดตั้งปีไงได้ประตูกราโครงอนุโมทนีโหตอนไงกับพรามการเป็นบรมไคแคร์ขอคนนั้นสาธิชนทั้งหลายโลกอายประตูเนาอานิสังกเลียบเมียนสปองสไปไตรจิโปได้ยึดโยมจังกับเกนังก่อปานให้โลกอายตกดักก่อโลกเมียนสึกตกดักรูปแบบอย่างคนแต่เป็นได้อานิสังกับทันเต้าคือตอนแต่เพื่อพิธีตามวินัยคือดอกไงเพื่อมาดองก็จังมหาเถระปานสูทานจังวสันเจสปองสไปไตรจิโปได้ลูกตกลอยโกลนไอนั่งอ่ะได้โยมเวกับท่านหายเพื่อกับท่านหายตาไอดอกโดยัดโยมลอยโยนเคยฐานเอาสระอัมเรนนั่งเกี่ยมเซลสมัวหางลูกสปองสไปไตรจิโปโยมเจอเตวัดเตวานั้นก็สู้โรเต็งอย่างปีโลกก็บัสนาโลกตกลอยกลุ่นไอจังมันเจกาสำรวมได้โยมปนใต้บัสนเจียโลกก็สำเลิกนองวัดนั้นโลกสำนองวัดโลกอันมาธาสปองสไปไตรจิโปได้เมียนตอบไตรแบบไฟไตรเนิกนองวัดได้โยมปานเพื่อกระทันหันโลกจัดใจเอาเยี่ยวจากตกดักหรือก็ถาคณะกรรมการจาวัดโยตตกตักน้ำน้องเคลียงเธอไอ้ก็เธอจะจัดใจอย่างไม่ก็จัดก็โลกมันตั้งมันลือเต้ก่อนั้นมันไอเต้โยนักก่อมันไอเต้ก่อจังจงกนาสะสมชายต่อยใครกับนั้นเมียนกากว่าจะหลอกใครนะสมเรียมหาท้ายจุยอุปิสมเตียนจีลอยปานสมุทรหายปนักยมกนาสะไทยคลักเรื่องสปองจิตโป้พอประสันติลุกจับตัวตัวปิดเจนภาษาเต้ามาลุยแคร์กระตักนั้นเป็นบอลใบแก่ซอยนั้นปลาตัวตัวกับทันหายไอจิตโป้นั้นตกแล้วตั้งกอดครูนั้นหลอดกระเป๋าเป็นบอลใบแก่ขอบคุณไอจิตโป้ใบแก่ขอบคุณแล้วตั้งตกนั้นครูกอดกอดครูต่อตัดทีจังอันส์
chỉ phố nâng có bà sơ thì dương trong tự kẹt tôn chia bị lúc đồng bây dương một thư cơ thân nâng cứ thạ mình dòng dùng thế và chỉ phố nâng kia chia tích sự kỳ dạng tao tu hồi hài chân thư cơ thân ạ làng kê chẳng lẽ bởi dương dương hồi xa tụi bóng tinh thamay tụi bóng tắc bộ việc nâng cứ thạ tạm lúc ở cha nạ tài khá đôi chìa lúc tương quân sống phố mới cả bằng dưới đá cứ thà mình cố hai lúc tương xong một thứ cả lúc dưới nâng nạ tài chuyển trả mình cố dù mặt phơi đi à nâng cố thì dùng tình mấy tình mấy gì thế công trình thật tình nhất dù phố cho là tâm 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 của thật của nhát nà đúng à ấy phố nó có tâm ăn miền phố bài tiết mình chân thật tinh tinh như một đạn thư phố mình bán tê và nhu trong đồng chứ ba mơ vì đấy bày tạo đây còn cái tục phố mà lối họ có buồn nâng chứ ba hai có phút ăn ở nhà tộc đó phố ấy khác nâng vô chứ ba hai vì đấy bày tạo đây còn cái tục phố mà lối họ muốn nâng ở trên tầm ọc thì nâng tất đồng bấy xuống nông cách thư cả thân và lâu ụt mà thà nông lập tâu trang khai đi và nhuôn dòng phư cả thân và phư xa phong chỉ phua nó cứ bán bần đã ôi lúc chào thì ca nó sốt đọ cả thân chân à nó thấy chưa lúc mô kì kào ai từ thua bàn nhiều tập ôi bần đã bần lúc ạ tọ thế ạ bàn đi ạ bàn đi cơ là phốt khai nó chân phốt bị khai phục quân cho mà nuôi bì nuôi chạy tới ăn nước thức bàn cho môn vi cao thì xuống môi cho phòng màn lại của bộ kiện bà đẹp nâng ca xu có cha vi xa kiếm nế xa nằm mặt cho lớp và tầm nâng cái chóp xong nâng ăn nước thái của lần đi ẩm phi ăn đi xong cái thân dân khai thái cho phục vật tôi nhận được quyền đấy nha ồ xong hà đạt tên liền thân tê có bất bệ mạ hà thì đã đòi chụp rán phố xa thơ vô hay xa thơ chôn tương lai. Các thân là tiên đại nhật nhô quốc bò đi sát bọc sầy bàn bọc bình. Chia cách môi đo bọc bấy, chia con của xoal môi đo thông, đại nhôm vô thà. Ca thơ các thân là tiên, rồi mấy bàn an đi xong tràng. Hai các thân là tiên đi. Ban an song tiêm tia yuộn tia y ca nâng bà đê kia cắt chân nếp tử tùl tiên rồi bò nhóm của ban an song bà đê kia cắt đây chân nếp tử tùl kral krong ác nà mô tân nia kỳ thân rồi bò nhật nhóm ban an song pram bà ká nhóm anna mô nà cha rô ác sa ma tiên nà cha rô kỳ nạc phô chân năng yêu và tạch thạch chay và răng yô chạch tạch thạch chay và rô bà tô sao nê sang phô vi sở tê nên chia ai sống rồi có bị khổ sống đa ban từ tu cà rốt ăn là một tình yêu thân làm vi nhộn nhiệt tới lại nhiệt nhôm phốt bò thì sát tương lai đây chỉ niệm thôi các thân là tiền với nhôm ban an thì sống pram và cả hay là trong cuộc kỳ khác lúc ta ban an thì sống của mùi và cả chân a thì xong tiếng âm đi đây nhiệt nhôm tay tay vật na trong bàn thì cua nhiệt nhôm phốt bò thì sát ban liệt băng lây lô chặt chay nâu thôn thiên đại nhôm vua thà trộp sập bát tiền lai đại khôn miên nâng bát băng từ vinh hái dương từ ọc nía nâng thơ đầm na tai cua tấu ti bỏ phật này chỉ vất cứ xịt đầy sáp cục nía đa của quốc bà rong và kru chiên mà chắc có ăn trong ta xịt đầy thà phổ văn mê chi vật tăng ạ phổ văn mê mùa nặng chi vật rô bò dương cực cực nế bằng tiền tuột còn ta ở vây đại tiền tuột xâm rạp chi vật bò dương cứ sức tây xlạp hạt đề hai nhôm nhiệt quốc bò đại sạp miên ca phây tọ sọt rồn thốt nâng nông chi vật nông xong kha rô bò luôn ta mình đang chia thay na pê na chanam ná dương nâng tấu nhôm nó bò chẳng nhật nhôm xoay rô tì phân bò xoay rô tì phân đồng bây chia phụng nâng phụng nệ ả sái tâu bà rạc lộp nì miền là bấy miền phụ phút và thó và xong chỉ tì phân tì rô lực hai miền cam chia phụ xoay hai nâng cam ạ phụ xoay xâm ra phụ đo phô là phô phô thóm ao dưới tâu bà rạc lộp nì đồ nhật nhôm bàn thơ phụ xoay là cam nông thay nế
ุศลกรรมถึงอันใดแต่ช่วยอุปถัมภ์กองตรอยโยมเนียบทบริษัทน้องเปี๊ยแต่อายุสังขารเต้าบ้านแต่การน้องตีศกตีจิมราเนียนทานติวลบจิตตามหากในยัดโยมพุทธบริษัทได้บานเพื่อกับท่านเตียนปอดมาส่งเลิกใครเจ้าปมเวจะได้สาปิวเลียยังติดอาลิซองปรามประกาศได้ปมวยประกาศได้ตีมวยปกติสันใดถ้าตะขักปัญญาวิสารโตโยมเนียนพุทธบริษัทกาเจียนนานาเมียนปัญญาไวฉลาดเรียนเอาไว้กับจำจะนำจับป้านจับแจ่ตีปีโสรูปตาเมียนรูปละอ้อชาบสระผมปรองตีใบโสวันตาเมียนปัวสมปองละอ้อชาบชายตีบุญโสสันธานาการล้อเมียนรูปเรียงละอ้อรูปละอ้อเรียงละอ้อรักปอก็เมียนไตเมียนจึงเมียนจมูกเมียนติจีเมียนไอครุกรอนนะโยมนั่งโยมเฝ้าคนกระทันนั่งเมียนสอบครุปสุขสันธานะเมียนตรงตรีละอ้อปนั่งละอ้อจริยาสัมปันรูปสัมปันปัญญาสัมปัตละอ้อถึงอ้อโยมปตอนนี้อาปานเฝ้ากระทันการน้อยจึงการไตจมูกมาคางโยมปจึงการอ้อเมียนจึงมาคางที่เมียนจึงครุปนี้ไอหนักจึงปนายจังฝากคนบ่จังโยมเย็ดอัดจังปานจังให้โยมเนาะบ่อัดจังปานนี่บ่นะจังมาการมาจิมนุนั้นมีสัตว์มีครบบ่គេมีไอ้យើងមាននឹងដែរបាទទី5ពុទ្ធសម្ដែងថាចក្រវតរិជាហោតិណែโยมโยมធ្វើកថានទានហ្នឹងកើតជាតិណាណាទៅបានធ្វើជាស្ដេចបានធ្វើជានាយករដ្ឋមន្ត្រីបានធ្វើជាប្រធានាធិបតីយោងចង់ធ្វើអីយោងចង់អត់បងឬក៏ថាខ្លាយទៅជាអ្នកមានចង់មានទេយោងចង់អត់ចង់មានដែរបងហ្នឹងហើយមានហ្នឹងចង់មិនយោងណាក៏មានដែរគេចង់ក្រទេបងអញ្ចឹងយោងចង់មានប្រឹងធ្វើកថាញោមបងនឹងអានិសង្ឃទី5ហៅថាចក្រវតរិជាហោតិโยมการเจียดนานานักบ้านเพื่อเจียกับประดัยแสดไทยมันไตรนิยุรัฐมันไตรประเทียนเนื้อประดัยอาทิสังมุยตีสาติจนในลายเอพิคบปักประเจียโยมเงียบปุตปอริสัตบานเพื่อกระทันเตียนการเจียดนานาหรือกระทาขนองศาสนาปุกุฎอังนามุยเจียบิเซศาสนาระบอปุกุฎอังสาไปไตรนะโยมแต่โยมปัตนาจังจูบนะធ្វើបុណ្យធ្វើកុសលទាំងអស់ញោមចាំជួបព្រះសាមិត្រីចាំជួបអត់ញោមបាទប៉ុន្តែព្រះសាមិត្រីហ្នឹងមានច្រើនណាស់ឡើយញោមហើយញោមចាំជួបវិញនៅស្រុកខ្មែរមានញោមបាទឡើយហ្នឹងព្រះសាមិត្រីហ្នឹងកើតឡើងនៅស្រុកខ្មែរហ្នឹងច្រើនណាស់បាទហើយញោមចាំអត់អត់ទេអីបាទអាហ្នឹងព្រះសាមិត្រីផ្សេងផ្លាយទេញោមបាទចឹងញោមញៀនពពាសាស្ត្រនឹងជ្រាបយល់ហើយបងនឹងមិនព្រះសាមិត្រីពិតប្រកបទេព្រះសាមិត្រីបែងប្រាយព្រះសាមិត្រីបោកប្រាស់ញាតញោមណាបងអញ្ចឹងអ្វីដែលញោមចង់ជួបពិតប្រកបទៀនដីភាវនាដីកថាទៀនដីញោមញៀនចង់ជួបនឹងទាន់ព្រះសាមិត្រីដែលព្រះអង្គនឹងតាមដឹងនៅក្នុងកាលជាទីបំផុតនៃពុទ្ធសាសនាព្រះសមណគោតមញោមបើនឹងញោមបានជួបពិតប្រកបហើយក៏មិនចង់ជួបស្អាមិត្រីនៅស្រុកខ្មែរទេឬក៏ញោមចង់ជួបដែរក៏ចង់ទៅទៅមួយអាត្មាបងហ្នឹងហើយអញ្ចឹងបែរចង់ជួបទេណាញោមបងនឹងខំធ្វើទៅក៏បានជួបព្រះស្អាមិត្រីពិតប្រកបកុំទៅជួបផ្សេងផ្សាយញោមបងអញ្ចឹងញោមជួបតួនព្រះសាមិត្រីហើយញោមចង់ពូចង់ពូជាភិក្ខុក្តីជាភិក្ខុណៃក្តីនឹងបានជាអហេភិក្ខុបព្វជាបើអញ្ចឹងអានិសង្ឃខ្លីខ្លីតែខ្ញុំកណាបានលើកឡើងខ្លីខ្លីប៉ុណ្ណេះក៏សូមទៀនព្រះមហាថែជ្រាបសូមរតនាជ្រាបបើអញ្ចឹងបន្តទេសនាការសំដែងបែបពុច្ឆាវិសាជនីអាស្រ័យពេលវេលាយើងខ្លីក៏ងងសំគូថានឹងបញ្ចប់បទទេសនាក៏ប៉ុន្តែមុននឹងបញ្ចប់
ៅបទទេសនាក៏សូមប្រមែប្រមូលប្រមុំពូតដំដល់កងការមហាកសលដែលកើតអំពីទឹកចិត្តសទ្ធាជ្រះថ្លារបស់ញោមញាតពុទ្ធបរិស័ទទាំងអស់គ្នាហើយសូមចម្រើនពរញោមញាតណាញោមញោមដែលបានធ្វើកឋិនទានមកកាន់វត្តគិរីវង្សាឧបារាមអាស្រមសមាធិសន្តិភាពនឹងបានបន់ច្រើនណាស់ញោមហេតុអីញោមកលែងវត្តនឹងអាត្មាតើច្រើនប្រទេសច្រើនកលែងដែរញោមកំរនឹងមានវត្តណាធ្វើសមាធិណាស់ញោមដល់កលែងនឹងកលែងសមាធិញោមកលែងដោះខាត់កិលេសណាក៏អញ្ចឹងបើយើងនិយាយពីស្រែឬក៏ថាធ្វើចម្ការវិញណាញោមជាស្រែដែលមានជីជាតិល្អញោមណាដូចញោមមានស្រែមហិតាអញ្ចឹងញោមកាលណាក៏មានស្រែជីជាតិល្អហើយញោមយកពូជស្រូវហ្នឹងញោមយកពូជស្រូវទៅសាបព្រោះទៅស្ទូងទៅដាំទៅដោះហ្នឹងបានផលច្រើនញោមណាអាហ្នឹងស្រែដែលមានជីជាតិល្អញោមក៏ដាក់ទៅបាន2 3តោនញោមមួយឆ្នាំណាដល់ស្រែអត់មានជីជាតិល្អញោមបានកលាស់កលាស់តោនក៏ដែរវាអញ្ចឹងខុសគ្នាអញ្ចឹងណាញោមបងចឹងកន្លែងនឹងសំខាន់ណាស់ញោមញាតពុទ្ធបរិស័ទអញ្ជើញមកអំពីទីចិត្តឆ្ងាយហ្នឹងបានធ្វើកឋិនទានក្តីអញ្ជើញមកបំពេញបុណ្យកុសលផ្សេងផ្សេងនៅវត្តគិរីវង្សាឧបារាមហ្នឹងជាវត្តដែលមានជីជាតិល្អជាវត្តដែលមានស្រែបុណ្យដ៏ប្រសើរញាតញោមអាចយកគ្រាប់ពូជមានបច្ច័យបួនហ្នឹងមកសាបព្រោះនឹងលូតលាស់បានល្អបានប្រសើរដោយសារប្រសង់គង់នៅក្នុងទីនេះព្រះអង្គបរិបាកនៅធរអាសខាវិន័យត្រឹមត្រូវល្អញោមហើយព្រះអង្គជាលោកគ្រូវិបស្សនាសមាធិកម្មដ្ឋានទៀតបងអញ្ចឹងឃើញតែញោមបានបន់ច្រើនញោមធ្វើចាប់បានបន់ច្រើនណាញោមបងបើចង់មកធ្វើកន្លែងនេះញោមណាបងថ្ងៃមកធ្វើឆ្នាំក្រោយជើញមកធ្វើទៀតបងអញ្ចឹងជើញមកក៏មិនបាត់មុខបងថ្ងៃជើញមកទាំងអស់គ្នាឲ្យជួយបកោប្រកាសប្រាប់ញោមញាតពុទ្ធបរិស័ទនៅទីផ្សេងផ្សេងផងបងណាជើញមកជួយឧបត្ថម្ភជួយកសាងវត្តរដ្ឋគរីវង្សាឧបារាមញោមក៏អញ្ចឹងបន្តទេសនាការលើកឡើងខ្លីៗប៉ុណ្ណេះក៏ល្មមសង្ឃោថានឹងបញ្ចប់បន្តទេសនាក៏ប៉ុន្តែមុននឹងបញ្ចប់បន្តទេសនាក៏សូមប្រមែប្រមូលប្រមុំពូកដំនៅកងការមហាកសលដែលកើតអំពីអមិសទាននិងធម្មទានដែលញាតញោមបានបំពេញបានធ្វើសូមលើកឡើងអតិជូនចំពោះបុព្វការីជនមានមេត្តាបីដាច់ដូនជីតាញាតិកាទាំង7សន្តានដែលបានចែកឋានកាន់ប្រាក់លោកនេះឲ្យទោះបីអ្នកដ៏មានគុណនឹងអស់នោះថាដល់កន្លែងណាទីណាសូមមេត្តាអញ្ជើញមកទទួលត្រេកអរអនុមោទនាដល់អរិសង្ឃកថាទានដែលញោមញាតពុទ្ធបរិស័ទប្រុសស្រីយាយតាទាំងឡាយបានធ្វើក្នុងថ្ងៃនេះកាលណាបានអនុមោទនាហើយក៏សូមឲ្យបានរួចរំដោះចាកទុក្ខទោសកម្មពីរាទាំងពួងសូមឲ្យបានទៅកើតក្នុងទីសុខទីចម្រើនមានឋានទេវលោកជាដើមកាលណាបានសុខបានចម្រើនហើយសូមបាក្យញាក់ក្រោយឲ្យពរជ័យស្រីមង្គលដល់ញាតញោមពុទ្ធបរិស័ទគ្រប់គ្រប់ប្រាណសូមឲ្យបានសមប្រកបជួបប្រទះតានឹងសេចក្តីសុខសេចក្តីចម្រើនពរ4ប្រការអាយុវណ្ណៈសកៈពលៈសម្បត្តិ3មនុស្សទេវតាសម្បត្តិអស្ចារ្យពោគឺព្រះនិព្វានញោមញាតពុទ្ធបរិស័ទតាំងចិត្តអធិដ្ឋានសច្ចាប្រាថ្នាចង់បានពុទ្ធពរណាសម្បត្តិណាក៏សូមឲ្យក្តីប្រាថ្នារបស់ញោមញាតពុទ្ធបរិស័ទបានសម្រេចគ្រប់គ្រប់ជាតិកំបីក្លៀងក្លៀងឡើយអញ្ញាធម្មទេសនាបទទេសនាការសំដែងមកបែបពុទ្ធឆាវិសេចជនីយ៉ាងសង្ខេបខ្លីប៉ុណ្ណេះក៏សន្មតចប់អេវ៉ាំងMy name is Kiva. Yep. Hi, my name is Maria from New York. Hi, I'm Stacy.From Boston. But I'm Leah from Boston. Yandi from New York. I'm Nadia from Argentina. We learned the importance of dedication and about peace and how to sit for a long period. How long did you sit? We had a conversation, so we weren't meditating today. But yeah, we just came to sat for a half check hour out the space.
ៅក្នុងគណៈនេះព្រះធេរានុត្រាលោកតាលោកយាយលោកលោកស្រីនៃនាងកញ្ញាបងប្អូនជួមជាតិកំពុងទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍ Temple News ដែលមានផ្សាយរៀងរាល់ថ្ងៃសុក្រតាមស្ថានីយ៍ទូរទស្សន៍ LTC ប៉ុស្តិ៍លេខ95ចាប់ពីម៉ោង4រហូតដល់ម៉ោង5រសៀលនិងចាប់ផ្សាយម្ដងទៀតម៉ោង8ដល់ម៉ោង9យប់ថ្ងៃសុក្រដដែលព្រះធេរានុថេរៈលោកតាលោកយាយលោកលោកស្រីអាចទស្សនាកម្មវិធីផ្សាយនេះគ្រប់ពេលវេលាតាមប្រព័ន្ធអ៊ីនធឺណិតដែលមានអាសយដ្ឋាន www.templenews.org ប្រសិនបើព្រះដាច់គុំម្ចាស់លោកតាលោកយាយលោកលោកស្រីនៅនាងកញ្ញានិងបងប្អូនជួមជាតិចង់ធ្វើការទទួលមុខបុគ្គលិកទូរទស្សន៍ Temple News សូមព្រះធេរានុថេរៈលោកតាលោកយាយលោកលោកស្រីនៅនាងកញ្ញានិងបងប្អូនជួមជាតិនិមន្តនឹងអញ្ជើញទទួលមុខយើងខ្ញុំប្រកាសណាយើងខ្ញុំគ្រប់ពេលវេលាតាមរយៈអ៊ីមែលដែលមានអាសយដ្ឋាន templenewscast@yahoo.com ឬតាមរយៈទូរស័ព្ទដែលមានលេខ978 ខ្ញុំទាំងឡាយ ខ្ញុំទាំងឡាយ ទាំងអានិស
sang sa liep rom pyeong an sang sa liep la dai kraal neu kathin la dai kraal neu kathin som oy ban samraet prayaot som ban samraet prayaot som oy ban neu sikdai sok som oy ban neu sikdai sok ba lok nak da mien kun chang lai មានមេត្តាបិតាជាដើមផងមានមេត្តាបិតាជាដើមផងនឹងដល់យើងខ្ញុំប្រការណាទាំងឡាយផងដល់យើងខ្ញុំប្រការណាទាំងឡាយផងអស់កាលជាអង្វែងទៅអស់កាលជាអង្វែងទៅអស់អរិយពីដងផងអរិយពីដងផងអរិយបីដងផងទិដ្ឋភាពដ៏រស់រវើកដែលគួរឲ្យចាប់អារម្មណ៍ដែលព្រះធរានុត្រាលោកតាលោកយាយលោកលោកស្រីនិងបងប្អូនជំនុំជាតិនឹងបានទេសនានៅក្នុងពេលបន្តិចទៀតនេះគឺជាពិធីក្រាលគ្រងបានតែបងប្អូនក៏សូមដែរសាងក៏ចម្រើនហើយលោកអង្គតនាទីនេះជារបស់អនុណពុទ្ធបរិស័ទចំណោះជាវត្តរីវងសាបផារានសព្វសន្តានិពុទ្ធនាមកាចិនប្រកបដោយកសត្រភាចាថានិងកសតចេតនាជាសង្ខារិកៈចាថាចំពោះគុណបរតនៈតែទាំងបីបានបំពេញនៅបុញ្ញចរិយាវត្ថុចេះលៃលោយកចេះលៃលោយកគុណធានដែលមានខំសាធ្វើឲ្យជារបស់មានខំសាកប់ទុកក្នុងពុទ្ធសាសនាតាមបីជាត្រាប់មរតកសម្រាប់ប្រើប្រាស់ទៅក្នុងភពមកទៀតបានស្រស់ស្រួលមកលគ្នាដូចដើមធ្វើជាអង្គធម្មទាននេះឡើងប្រំយ៉ាងហើយហមដល់ឡារិទ្ធកិត្តិក្រេងតាមាទាតាមបញ្ញាវោវេថ្វាយប្រគេនចំពោះវិខោសានដែលគង់កម្មរសាអស់ត្រៃមាសនៅក្នុងវត្តសរីវង្សាបផារានីហាក់ដូចជាសម្ពួតកោសាយពោអន្តែកសែតឲ្យដល់អាកាសវិហារធិរដីហើយលាក់ចោលក្នុងហើយលាក់ចោលមកក្នុងកណ្ដាលជំនុំសំជាសង្កទានស្មោះអត់មានចំពោះបការណាអំណាមួយឡើយហេតុនេះហើយបើបការប្រការណាអំណាមានជីវរទុគុលភាពដាច់ដាច់មិនអាចនឹងប្រើប្រាស់បានហើយចេះនៅអនុសង្ខានចាំនឹងមានការប្រវៃបរិពោពីអនត្តាការៈ24អតតាការៈ17អញ្ញំសង្ឃអត្រៃអដោយកថានថារកិច្ចបានហើយក៏សូមមានប្រសង្កេការឆ្លើយតបមកចុះប្រសង្ឃនឹងអបឡោកសម្ពុទ្ធកថានេះដល់បកណ្ណាអមុដោយញាតិទុតិយកម្មវេជ្ជាត្រាត្រងទៅផន្តេបពិតព្រះគុមតៃសង្ឃដោយចម្រើនខ្ញុំបកករណាជាតំណាងឲ្យប្រសង់គ្រប់អង្គក្នុងឱកាសនេះសូមពិតព្រះធរណិកាចំពោះប្រសង់គ្រប់អង្គសូមមេត្តាទានជ្រាបយើងខ្ញុំបកករណាទាំងអស់គ្នាសុទ្ធសឹងតែមានត្រៃចីវរល្មមគ្រប់គ្រាន់ប្រើប្រាស់បានហើយប៉ុន្តែតាមយោបល់របស់ខ្ញុំបកករណាយល់ឃើញថាមានតែប្រតិជនតេជបញ្ញាផលភៀតទើបសំគូនក្រាលក្រងនៅសម្ពុតកថានេះដោយលោកជាអ្នកចេះនៅអានិសង5ចាំនៅមេតិកា8បរិពោធ2អនត្តាការៈ24អត្តាការៈ17ហើយឆ្លៀងឆ្លាតក្នុងកថានថារកិច្ចអាចញ៉ាំសំឲ្យត្រេកអបានហេតុនេះហើយបើប្រសង់គ្រប់អង្គយល់ឃើញថាសំគូដូចជាបកាសនៈវាចាដែលខ្ញុំបកករណាបានថ្លែងមកនេះក៏សូមបញ្ចេញនៅសត្យសញ្ញាថាសាធុសាធុឲ្យបានគ្រប់អង្គតើអង្គអត់ទេគាត់ណាស់
Yati sangka sapata kalang sangka imang katana jaiwa rante japanya sapitona yati ya katanan ataretam esanya te sonatong mekante sangko itang sangka sakatana jaiwa rangko panan sangko imang katana jaiwa rangte japanya sapitona ប្រាំប្រះគំតំកបកាឡានដែលមានតែ
Chánh khô, khô bị nấy được con tí nung miền mà nung bài cuồng chia tí từ mà bị tí Imina uttarana mutasa bhagavata arahato sammasambuddhassa namo tassa bhagavata arahato sammasambuddhassa namo tassa bhagavata arahato sammasambuddhassa imang uttarasangkam imang imina uttarasankena khatthena atharami tupiyam pe imina utara sankhina kathina atharami tatiyam pe imina utara sankhina kathina atharami kathani khyum tha toy sankhya ni ajapo ni khyum tha toy utara sankhya ni dipo ni khyum tha toy utara sankhya ni dipo ni khyum tha toy utara sankhya ni Atatang Pante Sangha Sakathinang Thamikau Kathinathara Tutiyampe Atatang Pante Sangha Sakathinang Thamikau Kathinathara Tatiyampe Atatang Pante Sangha Sakathinang Thamikau Kathinathara กถานะบอสซ้องขึ้นกราโดยให้กากราวกถานะนี้ประกอบด้วยธอกถานะบอสซ้องขึ้นกราโดยให้กากราวกถานะนี้ประกอบด้วยธอก
ອັນທັນນະພະສັງຄຽງກາໂດຍໃຫ້ການກາກະທັນນະພະພາດໂດຍທໍຈັ່ງວ່າໄມ່ປັນຖ້າອະນຸໂມທະທະເພື່ອອັດມີອະນຸໂມທະນີ້ຈັ່ງວ່າອັນທັນນະປັນນັ້ນອ້າຍ ពិធីបុណ្យកឋិនទានសាមគ្គីដែលបានប្រារព្ធនៅឯវត្តគិរីវង្សសាវុផារាមអាស្រមសមាធិសន្តិភាពនាថ្ងៃសៅរ៍11រោចខែអាសត់ឆ្នាំ2567ត្រូវនឹងថ្ងៃទី7ខែវិច្ឆិកាគ្រិស្តសករាជ2015ដែលព្រះថេរានុថេរៈលោកតាលោកយាយលោកស្រីនាងកញ្ញានៅបងប្អូនជំរំជាតិបានទេសនានេះពេលនេះចប់តែប៉ុណ្ណេះ ហើយដោយសារតែកម្មវិធីផ្សាយរបស់ទូរទស្សន៍ធំពុនូសបានឈានចូលដល់ទីបញ្ចប់ហើយនោះខ្ញុំប្រកាសនាងខ្ញុំសុចិន្តាមូនីតំណាងបុគ្គលិកទូរទស្សន៍ធំពុនូសក៏សូមលំអោនកាយក្រាបថ្វាយបង្គំលាព្រះធេរានុថេរៈគ្រប់ព្រះអង្គនិងសូមជម្រាបលាលោកតាលោកយាយលោកស្រីនាងកញ្ញានិងបងប្អូនជំរំជាតិដល់សេចក្តីនៃក្រុមលើកសូមប្រដាច់គុំម្ចាស់លោកតាលោកយាយលោកស្រីនាងកញ្ញានិងបងប្អូនជំរំជាតិទទួលនូវពុទ្ធពរទាំងឡាយ 5 ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិនេកំបីគ្លៀងគ្លាតឡើយសូមប្រដាច់គុំម្ចាស់លោកតាលោកយាយលោកស្រីសាជាថ្មីនៅសប្តាហ៍ខាងមុខ